generated film, but for little professional things with super sharp resolution. អូខេសួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់វីដេអូបន្តទៀតតាក់ទងជាមួយនឹងកម្មវិធី Adobe Premiere Pro អូខេអញ្ចឹងតាក់ទងនឹងវីដេអូនេះខ្ញុំចង់បង្ហាញអ្នកនរគ្នានៅរបៀបធ្វើសំឡេងនិយាយទូរស័ព្ទរវាងតួអង្គពីរដែលគាត់សន្ទនាគ្នាអញ្ចឹងអត់តែកុំឲ្យខាតពេលយូរ Let's get it to the video អូខេអញ្ចឹងដំបូងឡើយខ្ញុំសូមលុបវីដេអូនេះចោលសិនមកខ្ញុំធ្វើហើយហ្នឹងយើង delete ចោលអស់មកអូខេអញ្ចឹងខ្ញុំយក import សារថ្មីចូលអញ្ចឹងខ្ញុំអានេះវីដេអូខ្ញុំ import ហើយរបៀប import ខ្ញុំគិតថាហើយអ្នកគ្នាចាស់ហើយអញ្ចឹងយើងមិនឲ្យខាតពេលយូរយើងកាត់តែខ្លះទៅអូខេអញ្ចឹងយើងមានវីដេអូនេះវាជាប់ sound អញ្ចឹងត្រូវការកាត់ sound វាចោល unlink មកស្ដាំ unlink វាលុប sound ចេញអញ្ចឹងយើងត្រូវការតែវីដេអូទេអូខេអញ្ចឹងយើងទាញនេះដើម្បីឲ្យវាវែងបន្តិចងាយស្រួលមើលអូខេយើងសេរី sound វាស្មើវីដេអូដែរមកអូខេអញ្ចឹងអត់តែថាខ្ញុំសាក play វាមើលសិនទៅពេលដែលយើងអត់ធ្វើសំឡេងបែបហ្នឹង Generated film, but for little professional things with super sharp resolution. អូខេអញ្ចឹងអ្នកនរឃើញថាវីដេអូយើងនៅពេលដែលយើងធ្វើអត់តាន់ធ្វើសំឡេងអញ្ចឹងវាអត់តាន់ស៊ីទេមើលទៅតើតើនឹងវីដេអូនេះយើងមានន័យថាតួអង្គដែលនិយាយទាំងស្រុងក្នុងវីដេអូយើងគឺតួអង្គនេះពូមួយពាក់អាវពណ៌ដែលអត់នេះណាអូខេអញ្ចឹងប៉ុន្តែនៅមានប្លង់មួយប្លង់កាត់ចូលតួអង្គមួយដែលស្ដាប់គាត់និយាយតោះណា professional នេះប្លង់ដែលគាត់តែប្លង់ដែលតួអង្គមួយនេះគាត់ស្ដាប់គាត់និយាយអញ្ចឹងបើសិនជាសំឡេងគាត់ស្មើទាំងអស់អ្នកនឹងគិតថាតើវាសមជាសំឡេងដែលគាត់និយាយទូរស័ព្ទអត់មិនអត់ទេថាអត់អូខេអញ្ចឹងប្រកាសជាប្លង់ដែលកាត់ចូលនេះឮសំឡេងគាត់និយាយក្នុងទូរស័ព្ទប៉ុន្តែមិនស្មើអញ្ចឹងឯងអញ្ចឹងត្រូវការយើងធ្វើចន្លោះហ្នឹងធ្វើសំឡេងកន្លែងហ្នឹងឲ្យចូលជាសំឡេងនិយាយទូរស័ព្ទតោះណាអូខេអញ្ចឹងខ្ញុំគិតថាអ្នកនរប្រហែលជាយល់ហើយតាក់ទងនឹងការនិយាយទូរស័ព្ទនៅពេលយើងនិយាយផ្ទាល់នឹងអ្នកដែលគេស្ដាប់យើងនិយាយប្រកាសជាសំឡេងហ្នឹងអត់ដូចគ្នាត្រូវទេអូខេតោះអញ្ចឹងកុំឲ្យខាត់ពេលយូរយើងចាប់ផ្ដើមអនុវត្តទាំងអស់គ្នាអូខេអញ្ចឹងដំបូងឡើយយើងត្រូវសេរីរកប្លង់ដែលត្រូវកាត់ចូលតួនេះមួយតួដែលស្ដាប់គាត់និយាយណាអូខេអញ្ចឹងប្លង់នេះគឺប្លង់តួស្ដាប់គាត់និយាយអញ្ចឹងអ្នកគ្នាចុចអក្សរ C មកឬក៏ប្រើ tool យើងនេះមកចុចអក្សរ C មកងាប់កាន់អញ្ចឹងយើងកាត់ចូលលើសំឡេងមកកង់តំណឹងតោះណាបន្តមកទៀតអ្នកនរគ្នាសើចកន្លែងនេះ effect នេះ effect នេះណាតោះណាកន្លែង effect ហ្នឹងបើសិនជាវាអត់ចន់ចេញទេអ្នកនរគ្នាមើលកន្លែង ribbon មកជួនអ្នកនរគ្នាចុចលើពាក្យ effect មកវាប្រកាសจะ show ឲ្យអ្នកនរគ្នានៅកន្លែងខាងស្ដាំដៃនេះណាតោះណាពេលខ្លះវា show ខាងឆ្វេងដែរអញ្ចឹងទៅតាមកម្មវិធីដែលអ្នកប្រើទេអូខេអញ្ចឹងកន្លែងហ្នឹងអ្នកនរគ្នាក៏ search ពាក្យថា high pass មក H I G H អូខេសើប៉ុណ្ណឹងក៏វាចេញឲ្យដែរអញ្ចឹងវាដាក់ថានេះ filter and EQ ហើយកុំដាក់ថា high pass អញ្ចឹងអ្នកគ្នាចុច mouse ឆ្វេងចង្កត់លើវាឲ្យចុះហើយទាញវាមកដាក់ line sound ដែលយើងត្រូវធ្វើស៊ីសំឡេងនិយាយទូរស័ព្ទអញ្ចឹងបលែងដៃទៅហើយសាក play ម្ដងទៀតមើល generated film, but for little professional things with super sharp resolution. អូខេអញ្ចឹងអ្នកឃើញថាវាខុសប្លែកបែបម៉េចឃើញណាអូខេអញ្ចឹងតាក់តងកន្លែងហ្នឹងបើសិនអ្នកគ្នាគិតថាទាញចាប់ទាញមកប្រែងលោអត់ដឹងថាវាជាប់ប្រើជាប់ឬក៏មិនជាប់អញ្ចឹងអ្នកគ្នាចុចឡើងលើ sound យើងនឹងមកអ្នកគ្នាចុចលើកន្លែង control នេះ effect control នេះមកអ្នកនឹងឃើញកន្លែង high pass យើងចំក្នុងហ្នឹងឃើញទេអញ្ចឹងមានថាកន្លែង sound យើងឡើងហ្នឹងគឺប្រើ effect control នេះណាឃើញទេ effect នេះអូខេអញ្ចឹងយើងសាក play ម្ដងទៀតអាហ្នឹងក៏វាធ្វើឲ្យយើងស៊ីគ្នាវាថាបើយើងអត់ធ្វើសម្លេងអញ្ចឹងទេគឺវីដេអូយើងអត់ស៊ីគ្នាទេតោះណាព្រោះអីតួអង្គមួយនេះជាតួអង្គដែលស្ដាប់តួអង្គមួយនេះទៅនិយាយអញ្ចឹងកន្លែងប្លង់នេះប្រកាសទៅត្រូវធ្វើសម្លេងឮចេញពីទូរស័ព្ទមកតោះណាអូខេឥឡូវសាក play generated film, but for little professional things with super sharp resolution. អូខេអញ្ចឹងអ្នកឃើញថាវីដេអូយើងរបៀបធ្វើ sound និយាយទូរស័ព្ទហ្នឹងគឺមានតែប៉ុណ្្នឹងទេតែក្នុងកម្មវិធី Adobe Premiere អញ្ចឹងចំណុចវីដេអូក្រោយៗទៀតខ្ញុំនឹងធ្វើវីដេអូចំណុចបង្ហាញនៅចំណុចពិសេសផ្សេងទៀតទៅក្នុងកម្មវិធី Adobe Premiere អូខេអញ្ចឹងសូមអរគុណសម្រាប់ការទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់